Thank you.
ឥឡូវនេះដើម្បីកុំឲ្យបាទពុកម៉ែមេមីងបងប្អូនប្រុសស្រីទាំងអស់រងចាំយូរតន្ត្រីបុរាណខាត់បាទសួស្តីយើងខ្ញុំនឹងនាំជូននៅផ្ទាំងទស្សនីយភាពបទឡាវចោមច័ន្ទពីបងប្អូនប្រុសគីសាវិនដូច្នេះសូមវិរិយទស្សនានិងស្ដាប់កំសាន្តដូចតទៅI'm not afraid of the dark.
មីលីធ្វើអីនោះបានសាយំហ៎មួយណាមិញបើតែបើខែណៃប៉ះលុណៃនឹងចាំថា